កុំភ្លេចចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីយើងបានរាយការណ៍ជាច្រើនរឿងច្រើនលើកមកហើយអំពីរបៀបឬរបបគ្រប់គ្រងពុករលួយដែលធ្វើឲ្យបាត់បង់ថវិកាចំណូលរដ្ឋជាពន្ធដារនិងបាត់បង់ធនធានធម្មជាតិជាទ្រព្យសម្បត្តិរដ្ឋនេះមិននិយាយត្រឹមតែនិមន្តមន្ត្រីរាជការឬរដ្ឋការទាសំណូកបណ្ដាក់គ្នាដូចខ្យងពីតូចទៅធំនោះទេគេរាប់បញ្ចូលទាំងការលួចបញ្ចេញធនធានពីចំណូលចំណេញក្នុងក្រុមហ៊ុននានាទៅលាក់ឯក្រៅប្រទេសដើម្បីគេចបង់ពន្ធដារជាច្រើននោះផងដែរជាអំពើពុករលួយតាមបែបកេយបំបត្តិអតីតឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាពីឆ្នាំ2008ដល់ឆ្នាំ2011អ្នកស្រី Carol Rodley បានបញ្ជាក់ថាអំពើពុករលួយគ្រប់បែបយ៉ាងក្នុងព្រះរាជាណាចក្រកម្ពុជាធ្វើឲ្យរដ្ឋបាត់បង់ចំណូលយ៉ាងតិច500លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំក្នុងប្រព័ន្ធពុករលួយក្រុមហ៊ុនមួយមិនចង់បង់ពន្ធដារឲ្យរដ្ឋតាមអត្រាកំណត់ត្រឹមត្រូវតាមច្បាប់ម្ចាស់ក្រុមហ៊ុនគេទៅចរចាជាមួយមេនាយកដ្ឋានពន្ធដារដោយស្នើសុំឲ្យចុះបញ្ជីអំពីមុខរបររបស់គេថារកស៊ីខាតឬមិនសូវបានចំណេញដោយមកពីមូលហេតុនេះឬមូលហេតុនោះម្ចាស់ក្រុមហ៊ុនគេទុកលុយមួយចំណែកសម្រាប់សោកមន្ត្រីទាពន្ធដាររឿងទូទាត់គ្នាជាលុយសុទ្ធគ្មាននរណាដឹងក្រៅពីអ្នកសោកនិងអ្នកទទួលសំណូកនោះឡើយទោះជាដូច្នេះក្តីប្រទេសអនុវត្តច្បាប់មែនទែនគេអាចរកឃើញរបៀបពុករលួយនេះតាមរយៈការកយគុណឃ្លាំមើលជីវភាពរស់នៅរបស់នាមើលមន្ត្រីរាជការឬរដ្ឋការដោយពិនិត្យមើលចំណូលពីគ្រប់មជ្ឈដ្ឋានការចំណាយសម្បត្តិទ្រព្យផ្ទាល់ខ្លួនការបង់ពន្ធពីមួយឆ្នាំទៅមួយឆ្នាំការផ្ទេរលុយកាក់ចេញចូលធនាគារថាតើមនុស្សម្នាក់ជីវិតរស់នៅដោយសេដ្ឋីបានធនធានពីប្រភពណាស្របច្បាប់ឬមិនស្របច្បាប់ដោយឡែកពីពួកអង្គការនាមើលមន្ត្រីរកស៊ីធ្វើការងារបានចំណូលបែបទុច្ចរិតគេចពន្ធក្នុងស្រុកមានពាណិជ្ជករមួយបែបទៀតលួចបញ្ចេញធនធានពីក្នុងទៅក្រៅស្រុកតាមរយៈការខុបខិតចែកកម្រៃជាមួយមន្ត្រីរដ្ឋាភិបាលនិងស្ថាប័នហិរញ្ញវត្ថុទៅដាក់ក្នុងធនាគារបរទេសតាមរយៈការបើកក្រុមហ៊ុនដែលគេហៅថាក្រុមហ៊ុនសម្បកឬ Snoke Shell Company ឬ Shell Corporation ចុះបញ្ជីនៅប្រទេសឬដែនដីសាធារណៈសុខហៅតាមភាសាអង់គ្លេសថា Commonwealth តាមអត្ថន័យពន្យល់ដោយ Investopedia Shell Company ឬ Shell Corporation ជាក្រុមហ៊ុនសម្បកទៅទេឬ Snoke ទៅទេគ្មានសកម្មភាពអាជីវកម្មនិងគ្មានអចលនៈទ្រព្យសម្បត្តិអ្វីទេប៉ុន្តែគេច្រើនតែប្រើវាជាក្រុមហ៊ុនសម្រាប់សកម្មភាពមិនស្របច្បាប់ដើម្បីលាក់បំបាំងម្ចាស់មុខរបរពីរដ្ឋអំណាចអនុវត្តច្បាប់ឬពីភ្នាក់សាធារណជនអ្នកបើកក្រុមហ៊ុនសម្បកឬស្នូកទៅទីនេះភាគច្រើនម្ចាស់ក្រុមហ៊ុនសាធារណៈអ្នកមានមុខរបរលាក់លៀមនិងពលរដ្ឋធម្មតាគេបើកចុះឈ្មោះក្រុមហ៊ុនបែបនេះដើម្បីជៀសបង់ពន្ធដារច្រើនផងលាក់លុយនិងលាងលុយផងក្នុងកម្មវិធីផ្សាយកន្លងទៅយើងបានរាយការណ៍អំពីសាជីវកម្មវិនិយោគទុនកម្ពុជាឯនាយសមុទ្រ Overseas Cambodian Investment Corporation OCIC មានឈ្មោះពុងសវណ្ណជាប្រធានក្រុមអភិបាលនិងជានាយកគ្រប់គ្រងអ្នកស្រីលឹមសុផានីជានាយិកាលឹមណារីជានាយិកាលឹមលីណាជានាយិកានិងពុងវៃជានាយកក្រៅពីគ្រប់គ្រងក្រុមហ៊ុនក្នុងស្រុកខ្មែរចំនួនប្រមាណ12ក្រុមហ៊ុនអ្នកស្រីលឹមសុផានីមានដាក់ចំណែកហ៊ុនមានមុខនាយកក្នុងក្រុមហ៊ុនសម្បកឬ Snoke នៅដែនដីកោះ British Virgin Islands ក្នុងសមុទ្រ Caribbean ទ្វីបអាមេរិកកណ្ដាលស្ថិតនៅប៉ែកអាគ្នេយ៍រដ្ឋ Florida សហរដ្ឋអាមេរិកគួរកត់សម្គាល់ថាដែនកោះ British Virgin Islands ជាដែនដីអធិបតេយ្យប្រើរូបិយប័ណ្ណដុល្លារអាមេរិកជាសមាជិកមួយក្នុងក្រុមប្រជាជាតិសាធារណសុខអង់គ្លេសឬ British Commonwealth មានចំនួន54ប្រទេសនិងដែនដីដើម្បីទទួលបានសញ្ជាតិអង់គ្លេសនៅកោះនោះពាណិជ្ជករត្រូវដាក់ទុនចាប់ពី100លានដុល្លារឡើងទៅតាមសារព័ត៌មានឈ្មោះ Business Insider ផ្សាយថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2019 British Virgin Islands ជាកោះលេខ1លើគេក្នុងពិភពលោកដែលមិនដកហូតយកពន្ធដារលើចំណូលពីក្រុមហ៊ុនឬពីបុគ្គលដែលមានលុយដាក់ទុនរកស៊ីឬតម្កល់ទុកនៅទីនោះសហភាពអឺរ៉ុបបានដាក់កំហិតលើរដ្ឋបាលកោះនោះថាបើមិនកែប្រែច្បាប់ពន្ធដារមុនដាច់ឆ្នាំ2019ទេឆ្នាំ2020គេនឹងដាក់កោះនោះក្នុងបញ្ជីខ្មៅអំពីរឿងសំគំនិតជួយលាក់លុយនៅខែមេសាឆ្នាំ2016សមាគមក្រុមអ្នកកាសែតស៊ើបអង្កេតអន្តរជាតិ International Consortium of Investigative Journalists
ICIJ បានស្រាវជ្រាវរកឃើញក្នុងឯកសារ Panama Panama Papers អ្នកស្រីលឹមសុផានីដាក់ហ៊ុនជាមួយឈ្មោះ Wong Swewa ក្នុងក្រុមហ៊ុនសម្បកឬស្នូកមួយឈ្មោះបន្ទាយស្ដេចវិនិយោគមានកំណត់ King Fortress Investment Limited ពីក្រុង Hong Kong ចុះឈ្មោះក្នុងបញ្ជីនៅខែមេសាឆ្នាំ2008អ្នកស្រីលឹមសុផានីប្រើអាសយដ្ឋាននៅស្រុកខ្មែរលេខ265ផ្លូវលេខ110ក្រុងភ្នំពេញចំណែកឯដៃគូ Wong Swewa ប្រើអាសយដ្ឋានផ្ទះលេខ 36G ផ្លូវ Dimitrov សង្កាត់មិត្តភាពខណ្ឌ7មករាក្រុងភ្នំពេញរាជាណាចក្រកម្ពុជាក្រុមហ៊ុនសម្បកឬស្នូកទៅទីនេះបិទនៅក្នុងឆ្នាំ2012ព្រោះគ្មានសកម្មភាពក្រុមហ៊ុនផ្សេងមួយទៀតដែលមានដាក់ហ៊ុនជាមួយក្រុមហ៊ុនសម្បកទៅទីឈ្មោះ King Fortress Investment Limited គឺក្រុមហ៊ុនឈ្មោះ Kampuchea Overseas Investment Limited ដែលមានម្ចាស់ហ៊ុនឈ្មោះលឹមសុផានីសួយជីវិនវងសៃនិងនិង Wong Swewa មានអណ្ដើកជួយរត់ការបើកក្រុមហ៊ុនឈ្មោះក្រុមហ៊ុន Yes Choice Secretaries Limited បន្ទប់លេខ302 3F អគារ Malaysia Building លេខ50ផ្លូវ Gloucester ក្រុង Hong Kong បណ្ឌិតសួសសកឿនដាក់ហ៊ុនចូលជាមួយក្រុមហ៊ុនសម្បកឬក្រុមហ៊ុនស្នូកទៅទេនៅកោះ British Virgin Islands ឈ្មោះ RCD Ray Chatham អន្តរជាតិមានកំណត់ RCD International Limited ដែលចុះបញ្ជីនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2007ហើយបិទនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2010ព្រោះគ្មានសកម្មភាពសូមបញ្ជាក់ថាអសរកាត់ជាភាសាអង់គ្លេស RCD ជាឈ្មោះពេញថា Ray Chatham ដែលជាភាសាខ្មែរថាឈ្មោះដាំឆាត្រីបណ្ឌិតសុខសកឿនប្រើអាសយដ្ឋាននៅស្រុកខ្មែរផ្ទះលេខ 50B ផ្លូវលេខ240ក្រុងភ្នំពេញរាជាណាចក្រកម្ពុជាឯមេអណ្ដើករដ្ឋការជាឈ្មោះក្រុមហ៊ុន Corporate Management Services Limited អាសយដ្ឋាននៅបរទេសលេខ1301 Bank of America Tower 12ផ្លូវ Harcourt Central Hong Kongសមាជិកអ្នកមានហ៊ុននិងគ្រប់គ្រងហ៊ុនមានដូចតទៅនេះបណ្ឌិតសុខសកឿនបណ្ឌិតដាំឆាត្រីបណ្ឌិតលេខបុប្ផារដ្ឋមន្ត្រីក្រសួងយុតិធធអង្គវងវឌ្ឍនានិងជនបរទេសឈ្មោះ Arthur Chan Wai Kong អង្គការលឹមប៊ុនសួរដែលជាអង្គការទី93បានទទួលងារប្រទានដោយព្រះមហាក្សត្រនៅថ្ងៃទី14ខែធ្នូឆ្នាំ2000តាមរយៈព្រះរាជក្រឹត្យលេខ1200218បានបង្កើតក្រុមហ៊ុនសម្បកឬស្នូកនៅកោះ British Virgin Islands ឈ្មោះក្រុមហ៊ុន Master Faster International Limited ជាមួយដៃគូហ៊ុនឈ្មោះប៉ែនគង្គាហើយចុះបញ្ជីនៅថ្ងៃទី5ខែកក្កដាឆ្នាំ2011តាមរយៈមេអណ្ដើករដ្ឋការនៅក្រុង Hong Kong ឈ្មោះក្រុមហ៊ុន RYA Management Limited អាសយដ្ឋានបន្ទប់លេខ13 18 20 13 F Hollywood Plaza 610Nathan Road មង្កកកៅលុនហុងកុងចំណែកឯអាសយដ្ឋានរបស់ក្រុមហ៊ុនសម្បកឬស្នូកប្រចាំស្រុកខ្មែរគឺលេខ38ផ្លូវ322សង្កាត់បឹងកេងកង1ខណ្ឌចំការមនក្រុងភ្នំពេញរាជាណាចក្រកម្ពុជានៅខែធ្នូឆ្នាំ2020អង្គការសហប្រជាជាតិបានផ្ញើលិខិតសួរនាំមួយទៅអង្គការលឹមប៊ុនសួរជាថៅកែក្រុមហ៊ុន ING Holding អភិវឌ្ឍលុបបឹងទំពុនបឹងជើងឯកជាមួយអង្គការអឹងប៊ុនហៅជាថៅកែបណ្ដុំក្រុមហ៊ុនសំណង់ AZ AZ Group ប្រធានធនាគារពាណិជ្ជកម្មក្រៅប្រទេសនៃកម្ពុជា Foreign Trade Bank of Cambodia ដែលមានអ្នកគ្រប់គ្រងឈ្មោះអង្គការពុងខៀវសែអ្នកស្រីអឹងប៉ូលីណាអ្នកស្រីអុកម៉ាលីលោកមីវ៉ាន់ផងសម្រេចកាងអ៊ីនួនសំអៀនអ្នកស្រីសុកច័ន្ទសូណានួនបូរ៉ានីនិងទឹមបូផលភាពបន្តសូមជូនសប្តាហ៍ក្រោយខ្ញុំហាសាន The Cambodia Daily រដ្ឋធានី Washington